បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់ Channel បន្ថយលក់រថយន្តបាទនៅថ្ងៃនេះដែរខ្ញុំមានរថយន្ត Ssangyong 15កៅអីពណ៌សឆ្នាំ02បាទដើម្បីធ្វើការ live លក់ជូនដល់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកនៅប្រភេទរថយន្តនេះដើម្បីយកទៅប្រើប្រាស់ប្រកបអាជីវកម្មដឹកបុគ្គលិកស្ថាគារក្រុមហ៊ុនកាស៊ីណូរោងចក្រដាក់សាលារៀនរថឈ្នួលឬក៏ពុកម៉ែបងប្អូនចង់យកទៅកែច្នៃប្រកបអាជីវកម្មដឹកទំនិញបាទក៏អាចកែច្នៃដឹកទំនិញបានដែរណាបាទសម្រាប់ពុកម៉ែបងប្អូនចង់យកទៅកែច្នៃប្រកបអាជីវកម្មដឹកទំនិញនោះ បាទពុកម៉ែបងប្អូនដោះពូកវាខាងក្រោយចេញទៅបាទយើងថែមតែថែមតែជាទៀសមួយស្លឹកទៀតមកហើយដូរយ៉ាន់ដាក់យ៉ាន់ដែកប្រភេទយ៉ាន់បាត់ដបងហ្នឹងពុកម៉ែបងប្អូនអាចដឹកបន្លែផ្លែឈើព្រៃតិចឲ្យបានគ្រប់ប្រភេទណាបាទសាំយ៉ុងនេះធន់នឹងការដឹកណាសមត្ថភាពវាដឹកបានដល់ទៅ3 4តោនបាទផ្លាកលេខវាគឺភ្នំពេញ2 AZ 4175ប្រភេទផ្លាកលេខវាមានឧបចុកកោតហើយហើយបាទឯកសារគឺមានគ្រប់ណាស់នេះជាឆ្នាំផលិតវាបាទ ជាហើយនឹងរដ្ឋបាលបាទឯកសារមានគ្រប់ធានាជូនឡានស្អាតណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទប្រភេទសាំយ៉ុងហើយចង់បានពណ៌សឆ្នាំ02បាទអាចអញ្ជើញមកមើលគ្រឿងនេះបានបាទទីតាំងឡានគឺនៅរាជធានីភ្នំពេញណាបាទបាទសម្រាប់ពុកម៉ែបងប្អូនចង់ទិញជាលុយសុទ្ធក៏បានក៏អាចធ្វើការរំលោះដែរបានដែរណាបាទរំលោះនោះគឺរំលោះជាមួយខាងធនាគារណាបាទដល់យើងសហការជាមួយខាងធនាគារអញ្ចឹងលក្ខខណ្ឌនៃការរំលោះនោះបាទពុកម៉ែបងប្អូនមានប្រាក់ចូលរួម15ទៅ20%នៃតម្លៃឡានមកបាទពុកម៉ែបងប្អូនបាទអាចសិក្សាបានណាបាទសិក្សារយៈពេល2ទៅ3ថ្ងៃអាចដឹងលទ្ធផលហើយណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនចង់រំលោះក៏បានដែរណាបាទ OK ឥឡូវយើងទៅមើល data វាខាងក្នុងតិចទៅបាទនេះបាទខាងក្នុងវាគឺបាទពូកកម្រាលអីគឺមានស្អាតតែម្ដងណាបាទម៉ាស៊ីនត្រជាក់គឺត្រជាក់ស្រឹកបាទម៉ាស៊ីនប៉បលេខអីគឺធានាជូនណាបាទស្អាតតែម្ដងបាទជាប់ខាងក្នុងខាងអីគឺស្អាតណាបាទមានផលិតបន្លាញអីងាយទេនេះបាទឃើញទេបាទជាប់ខាងក្នុងវាគឺស្អាតណាបាទកម្រាលបាទកម្រាលក្រោមពូកវាំងននគឺមានមួយសេតតែម្ដងបាទពុកម៉ែបងប្អូនអត់មានពិបាកក្នុងការរៀបចំតុបតែងអីទៀតទេបាទយកទៅគឺប្រើតែម្ដងសម្រាប់ដបូលវាវិញបាទគឺស្នាប់ប៉ុងស៊ីនណាបាទស្នាប់ប៉ុងស៊ីនស្អាតតែម្ដងណាបាទសស្គូគាត់មានលហែកបែកព្រួយអីទេណាបាទគឺស្អាតសស្គូស្មើឆាញ់ណាបាទដូចពុកម៉ែបងប្អូនបានទស្សនាហើយនៅក្នុងវីដេអូហ្នឹងណាបាទបាទកម្រាលបាទស្រោមពូកវាំងនននេះគឺមានមួយសេតតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនអត់មានពិបាកក្នុងការរៀបចំតុបតែងអីទៀតទេបាទយើងចាក់តែម៉ាស៊ីនគឺប្រើតែម្ដងណាបាទម៉ាស៊ីនត្រជាក់គឺត្រជាក់ស្រាប់បាទបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបានចូលទស្សនាហើយមិនទាន់ Subscribe Channel របស់ខ្ញុំបាទបាទ Subscribe ម្នាក់មួយផងបាទធ្វើដូចហ្នឹងដើម្បីមានភាពងាយស្រួលទទួលបានព័ត៌មានលើកក្រោយទៀតបាទនៅពេលដែលខ្ញុំមានឡានដល់ថ្មីខ្ញុំ upload ទៅពុកម៉ែបងប្អូននឹងទទួលបានព័ត៌មានដោយស្វ័យប្រវត្តិតែម្ដងបាទនៅខាងក្នុងវាអាវគឺអាវគឺស្អាតណាស់បាទគេយើងទៅមើលបាតវាបន្តិចទៅបាទបាតវានេះបាទមានហ្វ្រាំង ABS មានអីបាទហ្វ្រាំង ABS បាទនេះបាតវាគឺស្អាតណាស់បាទ OK អញ្ចឹងសម្រាប់ព័ត៌មានលម្អិតពុកម៉ែបងប្អូនបាទអាច chat ចូល page ផ្ទាល់បានឬក៏តំណាក់តំណងតាមរយៈលេខទូរស័ព្ទបាទដែលមាននៅក្នុងវីដេអូហ្នឹងគឺមាន3ប្រព័ន្ធណាបាទគឺមាន Smart Share Card ហើយនិងមិត្តហ្វូនឬក៏ពុកម៉ែបងប្អូនអញ្ជើញមកមើលផ្ទាល់ជាក់ស្ដែងមកបាទយើងតេស្តមើលជើងក្រោមមើលប្រអប់លេខមើលអីទៅបាទពេញចិត្តពេញថ្លើមហើយតម្លៃថ្លៃស្នូយយើងអាចចរចាគ្នាបានណាបាទអញ្ចឹងវីដេអូគឺមានតែប៉ុណ្្នឹងបាទអឺយើងមានច្រើនគ្រឿងបាទមានច្រើនគ្រឿងនេះអានេះផ្លាកលេខ 2AF ណាបាទ 2AF បាទឆ្នាំ01ណានេះឆ្នាំ01បាទ នេះយើងមានច្រើនគ្រឿងបាទគ្រាន់ថាបង្ហាញជូនម្ដងពុកម៉ែបងប្អូនម្ដងគ្រឿងម្ដងគ្រឿងបាទនៅក្រោយនោះមួយគ្រឿងទៀតណានៅបាទនិយាយរួមមានច្រើនគ្រឿងអញ្ចឹងគ្រាន់ថាបង្ហាញជូនម្ដងមួយគ្រឿងម្ដងមួយគ្រឿងដើម្បីពុកម៉ែបងប្អូនមានភាពងាយស្រួលបាទបានទស្សនាចំណែកអានេះវិញគឺផ្លាកលេខភ្នំពេញបាទពី AS បាទ01ណាពណ៌សដូចគ្នាអញ្ចឹងសម្រាប់ព័ត៌មានលម្អិតបាទពុកម៉ែបងប្អូនអាច chat ចូល page ផ្ទាល់ក៏បានឬក៏តំណាក់តំណងតាមរយៈលេខទូរស័ព្ទដែលមាននៅបាទចំណងជើងវីដេអូហ្នឹងគឺមាន3ប្រព័ន្ធហើយ3ប្រព័ន្ធហ្នឹងគឺយើងមាន Telegram ទាំង3ប្រព័ន្ធតែម្ដងបាទ ចឹងវីដេអូយកមានតែប៉ុណ្ណឹងជាចុងក្រោយសូមអរគុណបាទរាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទហើយសូមជូនពរពុកម៉ែបងប្អូនបាទទទួលទានមានបានមានសុខភាពល្អគ្រប់គ្រប់គ្នាបាទសូមអរគុណសូមជម្រាបលា។